4ប្រការដែលព្រះពុទ្ធអង្គមិនអាចធ្វើបាន សាវករបស់ព្រះពុទ្ធបានស៊ូទៅព្រះអង្គថា ការបើព្រះអង្គជាបុគ្គលដែលមានមេត្តានិងមានឫទ្ធិហេតុអ្វីបានជាមនុស្សពិបាកវេទនាទៀតព្រះពុទ្ធមានព្រះពុទ្ធដីកាថាទោះជាតថាគតមានឫទ្ធិខ្លាំងតែ4ចំណុចដែលតថាគតមិនអាចធ្វើបានមានដូចតទៅ1មិនអាចផ្លាស់ប្ដូរវិបាកកម្មបានជនណាសាងកម្មអ្វីជននោះត្រូវទទួលមិនមានជនណាមកទទួលជំនួសបានឡើយ2បញ្ញាផ្ដល់ឲ្យគ្នាមិនបានឡើយត្រូវហ្វឹកហាត់ដោយខ្លួនឯងទើបកើតបញ្ញា3ភាពល្អស្អាតរបស់ព្រះធម៌មិនអាចទំនាក់ទំនងដោយភាសាបានសេចក្តីពិតរបស់ចក្រវាលត្រូវអាស្រ័យការប្រតិបត្តិតែម្យ៉ាងគត់ដើម្បីពិសោធន៍រកសេចក្តីពិតនោះ4ជនមិនមាននិស្ស័យជាមួយនឹងយើងនិងស្ដាប់មិនយល់ព្រះធម៌នៃយើងមិនចូលដល់បេះដូងគេឡើយទើបយើងមិនអាចប្រោះគេបានទោះភ្លៀងធ្លាក់ពាសពេញមេឃក៏មិនកើតប្រយោជន៍ចំពោះស្មៅដែលគ្មានឫសព្រះធម៌ទោះទូលំទូលាយធំធេងយ៉ាងណាក៏ពិបាកនឹងប្រោះជនដែលគ្មាននិស្ស័យ